bà sao nhà CC ở phải lóng cứ ăn miền là cái bèn team fight front line này chẳng game này bà CC ngọc trần này cái này không bắt cònตรานี้คือตราเดียวซีซีแต่เพียงที่ไม่แครี่ดำไปเพียงเป็นทีมไฟไอ้แบ็กสเต็ปยังไงมันแต่สภาพกรรมการเกมที่มวยเราเพียงข้ามเชียร์จบชิมวยนังสร้างปัวเอเวียจบชิมวยนังว่าฮาลาเจมพอร์ตฟิลิปปินส์ปีเกอิมพอร์ตฟิลิปปินส์มวยกอดโดยเชียโดมวยมาได้บ่าแค่บ้านฟิลิปปินส์เนี่ยแค่ปงสบายคอนโทรลทีมไฟพอได้สร้างเกมยังอันไม่กันในชิงเกติกจังแค่บ้านที่มวยนังแค่บ้านชิมวยสเปรย์เลยละอ๋อจริงเยอะมอไปหายบัตรสัตว์จะละอมวยบ่าอย่าเลยไปตอนได้ใช่ไหมยังก็รักกันเลี้ยกันมาโอ้อัตยใช่ไหมเราจะตื่นมาไว้โกลแลนด์ไปเกมเป็นฟลิกย่าฟลิกจอปอบฟลิกจอสมาร์ทฟลิกไปไปดูฮัลโหลไฟล์มาไทยชิมันการสมาร์ทจะฟลิกไปไปดูวันเกิดใครยอตแมนแทนโรเมอร์ก็ตะบักแมปอ้ายเหรอไม่โรเมอร์ก็ตะบักแมปเลยเอาเดอะเทชันอะบอใช่ไหมจะพลิกออฟจะไปดึงโกลแลนด์ทั้งหมดเหมือนกันสกันวันมันก็ได้ฟลิกรถบ้านแต่ก่อนสำหรับจัดฟลิกไปไปดูโอ้โหอย่าตั้งก็ตั้งจัดไฟไปดูตั้งอยู่กับการผลนะเป็นแต่ก่อนเคยลูกกาดามาแต่ตะนั่งนะก่อนมีอย่าไปฟลิกอยู่อ่ะแต่ก่อนฟลิกไงก่อนไฟไปดูหมวยฮารถละโหต่อฮารถจัดนัดเจ้าก่อนฟลิกไฟไปดูทีเอ้ยเจ้าตัววิ่งbà cha lời ng Midland cho cái fresh minion veil bà na cha đăng dạng chữ ba thà ng miền vót từ miền là team evil nơi smile càng chơi là chỉ hai bậc vót fresh một minion nam môi rung level ai chẳng ai level farm môi có level buôn buôn ng thọ là thọ cả là của tất cả level môn ở nó bây giờ thọ cả là hết level buôn nó lòm đến đây nó vót từ miền là secret ta to level buôn ở đây ta thọตีมวยมวยng chma anh những mình ra con pe và lia đây thế bà tỏ ra chất tỏ romer ra chất bông romer nhóm cái thà lo nó té dài bài bán cái bông romer nó té chẳng lòm vậy chỉ bay bay ra tốt pe đi chúng mình gặp đây là vì quan bay bông tụ chúng mình kia vì hạt chơi man tapi nè tại đặt chẳng là mưa tụi mình đi không này nhà nào vì chúng mình gặp đâu romer powerful đây chúng mình sai cái đây tem ra chẳng ra mình đây chúng mình powerful sai cái các bạn bông mà ta to mới miền ăn đâu admin chẳng là đâu chúng mình cái chuyện này do bạn xả mấy tờ mấy hai năng EXP tôi cho môi năng EXP cho môi năng tài chính na cho môi năng vật miền này do cho môi objective na cha cái này bẹt head cái này do dây communication tại đây phải phụ cho mẹ chẳng gọi reset thôi chẳng gọi vài bớt mà thôi chẳng gọi dương bắt bờ chẳng gọi dương bắt bờ chẳng gọi cái bắt thôi cái nào bây giờ mình chẳng gọi nó thấy cái nào lên cho môi objective được môi năng về cho mẹ bắt thôi bình ta cái do mà cho môi năng sai là mà mình đi không này cho mẹ nó ta mà thôi mà cái nào bây giờ vật miền này Vincent cho môi năng cha đầu cho môi năng Midland tôi Midland objective nơi tại nhầm số tại cho mẹ cho nên là vậy là cho mẹ vay khó mà luôn objective bên đây mà anh đang là bài bóng cái mồi bài này giờ tao mồi đi khi nào mà sân thì cái vai ban bờ khóm game pal chồng cả mà cha như vẫn nhỏ tha để bài code đại miên game code đại miênแต่mà thó lên này tích ní chỉ game team mồi ạ tích ní chỉ game team mồi ạ bà hồ thọ đó cha bài anh vay thọ ma máu vay rồi mà ba tôi chỉ miên rạc vậy anh vay bà chúng ta secret cho ca máy play ban là tay ăn mấy chú spare flick tập bay còn bạn này khi Vincent giao chạy đà chạy ba rai chúng mình khang sang pua khang cái mình tụi tiếng ơi chúng mình hai ra bọn nomad ấy à mùi smart bên đặt cho mùi go lên kia đà đây là bên đập vẫn sao chia tập bè cái đá tại nó cho vài đập nó cầm vài mày mà khè cái té phải sao chia là mà căng túi chứ này tập cho chia mà mấy này mà khè cái té vai chết ngon ôi giờ cái té chứ sao tập chưa được phải nè anh mẹ rồi ui rồi đây bạn nó farm bán thòm đá mấy ca số outland color brand và đại ca sập vào gió mà sập vào gió retreat số vài gió theo đâu vài đây bó mùi mà đặt không chứ mày lô tay mới bỏ khỏi nhau bây giờ em xem chồng mình lô tay bỏ khỏi nhau mình tịch mình trong vạ đấy tại đây có phơ ban đó nơi đây pick off ban tay pra chúng mình ultimate môn chất sắp với tin được thọ TP cả làการกราวเป็นการเขียนสกัดตัวโนแมทในการสปอร์ตมาเป็นสิกระดับบ่าก็ใจอาร์ตี้นังรีทรีโดยสกอร์พิเฟสเกมละออเหมือนแต่ต่อจะซ้อมเชิญไฟสักอาร์ตี้เชิญไฟกับบ้านช็อตอาร์ตี้อาร์ตด่าโนเตอาร์ตี้ด่าโนแมทhọเตะแต่โนตัดชิมโนแมทที่ขมันขนาดเป็นบอลเมนว่า powerful สอเชียร์มาได้อันมีนำหายที่ขมันจ่ายฟลิกนะบอกบอลกันเลยหลับเตออย่าบ้านชิมโนแมทที่ขมันจ้างเราไม่ใช่ชนะอย่าบ้านเกียร์ตะเลยชิมาในคดีขังเลยสามมาได้ขังเลยไปดับปอมเหรอแฮปไปดับปอมมาได้เตะชิมันแฮปไปดับฟอร์มมาได้เต้อันเมียนอาร์ตเมนในขนมแกงกลมจ้าบอยโยโย่นั่นเต้บอยโยโย่ตีมวยบอลน้องอัดได้โยโย่ไปเสียตะงอบาดฮ่ามาจังก่อนเกมมาแต่อะไรเอาได้
ចេញទីចោលដើម្បីយក ណា ទៅ មួយមាន ដល់ Vincent ទៀតមាន Vincent ទៀតហ៊ានចូលទេគាត់មកយកជាមួយនឹង experience grab តាមដល់20វិនាទីជាមួយនឹងតទី2កាត់ឡើងមក lead ផងដែរល្អមែនតើ Valhalla នៅ early game 5នាទី7ទល់4 15ទល់ 14k ជាមួយនឹងការនាំមុខបាទនៅ early game ត្រឹម 1k goal តែប៉ុណ្ណោះ បាទខាងទេលមួយ up purify តែតកាទៅប៉មចាប់ដល់ទេអត់ជាប់នោះទេ shot call ពីអ្នកដែលមាន game knowledge ខ្ពស់ជាងគេនៅក្នុង team គឺស្អីគេថាថយមកបងឲ្យគេទៅ back no mat back free total បដូរជាមួយនឹងការយក total ជាមួយនឹង turret ទី1 ចឹង total មាន12ទេអាចមាន3ច្រឡំអាចមាន3បើវាយលឿន3 បាទ Midland Vincent មកចាក់ cancel មើលឃើញបាត់ហើយបាទមើលឃើញជាមួយនឹងការ cancel ហ្នឹងដែរចំ cancel ចោល fleeing time មិនធ្វើទី1 បាទ powerful secret យើងរមមិនគេណារមក្រហមរមបាំងកាយហ៎ក៏លេងរមក្រហម special តែបើ flick ចឹងក៏លេងរមបាំងកាយបាទយ៉ាងមិនដែរ powerful ចូលមកដែររមកាលីរមកាលីបើមួយវាយនៅក្នុងបើយក spell ឡងចាំការបើកមកនេះអ្នកវាយមកឡងទៅដាច់ជាមួយនឹងរម free អត់ចាំពេល objective ទេគេវាយផាន់ spell យើងយក spell ឡងដូរជាមួយនឹងមួយ kill roamer ជាគាត់តែចំណេញណាមួយចំតតកា spell ឡងពេញខាងក្រៅមួយទៅមួយខាងទេវាយយកតាមនេះ purify នេះខ្លួនឯងឡើងឈាមសមកកង់ surprise មកពីក្រោយបីដែរ happy birthday to Vincent happy birthday to you បាទ Vincent មានតាក៏មិនដែររួចផងដែរជាមួយនឹង secret មក shop មិញល្អមែនតើ perfect timing នៅពេលវេលាដែល ultimate របស់ Vincent អស់ល្មមបាទជាមួយនឹងការ communication បានល្អ macro play ខាងលើ play ប្រឡំ vai head អត់មានជាមួយនឹង spell ឡងលេងមួយលើកដៃកន្លែងចូលបតក់ទៅណាបាទអេតន់តនេះបងបើកមើលទីមើលចង់មើលrome របស់ secret បងចង់នឹង secret យក rome បាំងកាយអត់អូបោកមកទៅខាងក្នុងមានការបតក់វាយដាច់ជាមួយនឹង head ភ្លាមតែម្ដងលើកនេះអត់មាន Vincent ទេ rome បាំងកាយ the best ព្រោះថាដងក៏លេង rome ខំមួយ special តែ game នេះត្រូវ make player spell flick ណាមួយ rome បាំងកាយអាចចុចឲ្យ LT បើ powerful ដែលជា arrow កលៀអត់ទៅពេលគាត់ knock up គ្នាយើង secret ចុច rome បាំងកាយទៅគាត់អត់មាន target នៅក្នុងការបោកទេគាត់ចុច LT គាត់អត់ចេញទេ em snap secret the best បាទ7នាទី9ត5 23ត22 kill នៅ early game អាចចូលដល់ mid game ទៅថមមួយនេះបើសិនជា hold you អាចនឹងចេញដល់ lot ដែលជា lot ទី1 knock up បោកចុច purify យឺតតែមកវិញតាន់ពេលវេលាប៉ុណ្ណាបាទយក purify មួយក៏បោកមួយគឺតតលោតសយមរៀលដល់បាន4ពណ៌ស្មើគ្នាទេអាយ៉ាណាស្គីទី2ខោឡាយឈាមសតតែស្គីវិញនេះខ្លួនណាជិះរីដល់ចាំងកន្លែទៅចាំងកន្លែគេនៅលើនោះទេយើង free retreat តែម្ដងបាចាប់អត់ចាយ retreat ទេសាយណាណាចាលីស្ត្រយខាងបែរមិនការបោកវាយ5ពីកណាពេលមីកាយកទីមកទៅស្ដោះចាប់បើខៀលទៅលើសាយឡាណាពេលមីកាចាំជាងចោនេះខ្លួនណាគ្មានគាត់កិច្ចតាណាជាមួយនឹងអូឆ្មាគាត់បកមកក្រោយញ៉ាំពេកតែនៅចាប់ Vincent បានដូចគ្នាem snake គណៈពេលរបស់មានរបស់បន្តការគប់កបោ flick ទៅណា secret អើយអស់ flick បាត់ហើយតែ flick បាយទីម៉ៃក្រោយ em snake វ៉ាប៊ីដាច់ nomad មិនចេះឡើងឈាមសតន់ពេលវេលា wow Valhalla what a performance មកជាមួយនឹង roster ថ្មីដែលមាន nomad និងឆ្មាប៉ុន្តែឃើញថា micro និង macro បាទក៏បានល្អច្រើនមែនតើទាំង draft ណាបាទចាស់ draft អីក៏គាត់ធ្វើបានល្អដែរ communication early game ជាមួយនឹង rotation របស់ខាង Valhalla ដោយសារតែមាន macro ទៅ communication ទៅ early game គាត់ pick off បានជាមួយនឹង Makiel ទៅលើ Vincent ទៅលើ Van ដូចជាការ control ជាមួយនឹង support ទី1ទោះបីបាត់បាត់បង់ប៉ុន្តែគាត់មានបាន kill ច្រើនតែនៅ early game និង rush game នេះចូលដល់ mid game ឲ្យ nomad ក៏ងាយស្រួលក្នុងការ farm ដែរក៏បច្ចុប្បន្នកាលអាចចូលនាទី damage ដែលអាចចេញច្រើនពី Valhalla វិញហើយគាត់អាចគ្រប់ up ដើម្បី team fight ជាមួយនឹង Evil បានបាទ game នេះមាន fan fight មួយឆ្មាអាយ៉ាបោក secret ទៅវាយខណៈពេលដែលមានការលើកអុកដាច់ secret អស់ skill កម្មឆ្មាវាយ backstab ចាំបាន Vincent ចាំបានជាមួយនឹង powerful ដែរទេ powerful ក៏បានបងសុំ triple kill មួយមកចែកគ្នាមកដែរអត់បាន kill នោះទេជាមួយនឹង nomad តែចយចាប់ចយវាយចយយកបើ kill សិនតណាវាយចយយកបើ kill សិននេះខ្ញុំណាខណៈពេលរបស់មានបាល់ឡតក៏យកបាន free ដូចគ្នាបាទអូ Team Evil បាទលេខ2team នេះ team លេខលេខ3 team លេខ3លេខ3នៃ MPL សិង្ហបុរីមកទៅ Valhalla បាទអាចនឹងពិបាកគាត់បានហើយព្រោះមួយហ្គេមនេះធ្ងន់មែនដែរ3ដែរណាយ៉ាលេខ3ប៉ាលេខ3យើងលេខ3ដោយថ្មីយើងលេខ3ខ្វះឡតមួយគីមីជាពាក់សិន
ចឹងយើងលេខ4វិញយើងលេខ4ដែរយើងជពាក់ឡតគីមីមួយ លេខ3ប៉ះលេខ4 យើងលេខ3ខ្វះឡតគីមីមួយយល់អត់លេខ3 អូ ជ អ៊ី ពា វីល ក់ លេខ ឡត 4ដែរអូលេខអ៊ីវីលលេខ4ដែរលេខ4 អត់ចាលេខ4ណាយើង ចឹងលេខ3ធី និយាយតែយើងលើគេយើងលេខ4 2លេខ3 កសៀលស៊ីក្រ ក្រុ ម មបាកាយនេះចុចយកមិន play តែម្ដងបើចាញ់ចាប់ចាច់អូចាំឥឡូវគេនៅទេបងបាយយក2នាក់នេះខ្ញុំយកបាន Vincent Powerful ហក់ទាំង no match ដាច់កន្លែងចេញខ្លួនឯងហើយមិនដែរចង់ក្រាដនេះខ្ញុំដែរបាទគណៈពេលរបស់មានបោះចយបើគាត់មក objective ក៏គាត់មកតាម Milan ជិះឃើញមែនវិញសេក្រតែពាំងបាត់តើគេយក objective បានទៅណាចាគាត់ទៅនេះខ្ញុំណាចង់ក្រោយជាមួយនឹងកាយយកទៅលើឡនេះគ្នាយកទៅបើ kill នឹងចេញខ្ញុំយកបើ kill វិញអាស៊ីបជាតោះស៊ីបើ kill ជាយកបើ kill យ៉ាងហើយអែមស្រែមឆ្មាឲ្យ emoji ណាតោញ៉ាំជាមួយនឹង ramen មួយបាទអូយនិយាយចឹងឃ្លាន ramen បាទមកជាមួយនឹងកាយយកទៅលើព័ត៌មានរបស់បើគឺនេះខ្ញុំណាឡតក្បាន់បុក Midland ហ្គេមនេះមកឡតអាចនឹងមិន end game ទេលេងស្រួលពូផងយ៉ាត់គេ make play ឆែកហ្គេមជាមួយនឹង 7k ក៏លឹកអាចនឹងខ្លាចទៅ0បាទ បាទ18តនឹង6នៅ11នាទី 7k lead ពី Valhalla មកជាមួយនឹងការគ្រប់គ្រងនៅ early game ជាប់តែកុំភ្លេចមើល backline បាទវិវត្តមានរបស់ Vincent បាទមានការ flank មកពីក្រោយយើងគ្នាមកដែរបាទ Vincent បាត់អាំងយើងឃើញដែរទេអាយ៉ាឆ្មា Vincent ចូលទៅសើលើគេទៅឆ្មាប្រែកណាបើគឺជួយឈាមវាយឡើងជាស្ដោះមួយមើចង់ស៊ីខ្ញុំហ៎ថយមួយមកឡតនេះអត់បានប៉មធំទេកាកៃ Vincent មកក្លុកសយដែរតាដៃមកឡតតែត្រាស់នេះឡែក៏មកសុំ damage ចេញមកពី team evil ដូចគ្នាបាទគាត់ថា Valhalla make sure ថាអត់មាន mistake គឺ game នេះគាត់អាចនឹងបញ្ចប់ได้ smooth ដែរ តើអរគុណអ្នកមើលទាំងអស់គ្នាជាច្រើនអ្នកកុំភ្លេច follow social media របស់ Viking Talk Viking Esport ម្នាក់មួយអេលោត RT ដើម្បីគេចាយគេអត់ចំណេញទេតែក៏ជួយចាប់តន់តើណាបាទ follow អ្នកមួយមក Facebook YouTube TikTok Viking Esport guys លោតតែមិញមកទីកាប់ធ្ងន់បណ្ដោយបាទ Viking នឹងសន្យាថានោមអ្នកនរគ្នាទៅកាន់យុគសម័យ e-sport ចំនួនថ្មី Tournament ឆាអន្តរជាតិ Viking Talking ក៏ដូចជាជាមួយនឹងការ sponsor ទៅលើការផ្គត់សារព័ត៌មានឆ្នាំពេញញ៉ាំ Viking ទាំងអស់គ្នាអ្នកគ្នាដើម្បីវិស័យកីឡាអេឡិចត្រូនិករបស់យើង Let's go មកកំប៉ុង 2500 លុយខ្មែរតែប៉ុណ្ណោះទិញនៅសាទំនើប chip មកដូចជាផ្ទះចាប់មួយចិត្តអ្នកទាំងអស់គ្នាមិនខ្វះនោះទេបាទ invite បើហើយចាប់ secret Romer ទៅខាងក្នុង secret ដល់ខ្មោចទេដាក់មកជាងចាយ off flick ចាយ off flick នៃការដល់ថយវិញគ្នាលត់វាយទៀតដាច់ជាមួយនឹងគេនេះក្នុងណា powerful ក៏បានដាច់ក្នុងណាជាមួយនឹងបាសបឡងម៉ាស់ដោះ Vichima ដាច់យកដល់ Vincent ខាងនោះទេចាប់មកគេទៅលើ Norman ក្នុងណាមានការបុក Milan យក play ដៃចោលលេសាយឡា clear មានតែនេះបានទេសាយឡាមិនដាច់ clear តែបានទេពាំងមកតែដាច់ពាំង secret ពាំងអែមពាំងតោះ game នៅលេខអត់ពាំងទេគេ clear មាន ពាំងឡៃលេអញងាប់ច្រើន អត់ទេពាំងលេអញងាប់ច្រើនសាយឡាអាចកំតិចអាតេះហ្នឹងបានទេទៅបីដាក់ពុះបន្តក៏ได้តោះដាច់ផ្ទះឲ្យ3 6វ៉ាមួយហ្គេមដល់មួយបន្ទុកមួយនេះចូលបានពី Valhalla បាទអបអរសាទរ Valhalla នៅក្នុង game ទី